ប្រហិតពួកអាចោសៀមអ្នកលក់ប្រហិតគួរតែឈប់ហើយឈប់លួចលក់របស់ពួកវាទៀតទៅដូចកន្លែងគាត់គាត់ព្យាយាមប្រើផលិតផលរបស់ខ្មែរយើងគាត់ប្រើប្រហិតរបស់ខ្មែរអញ្ចឹងណាអញ្ចឹងបានមកសួរនាំបានមកសាកសិតតែម៉ួយរបស់ពួកខ្ញុំហើយប្រហិតអ៊ីប្រហិតនេះអ៊ីម៉ាប់អ៊ីម៉ាប់នៅទូថ្ពូងនោះអ្នកណាមិនស្គាល់ គាត់ឈប់នាំចូលទៅឲ្យលក់របស់ខ្មែរទៅលក់បានដែរ បាទ ចាមានគេហូបរបស់យើងហី បាទ បើកុំយកចូលហ្មងល្អជាងទេព្រោះអីតើមានរបស់គេមានរបស់យើងទៅវាពិបាកលក់ឲ្យរបស់យើងហ៎គេក៏អត់យើងក៏អត់គេហូបឯងចឹងសំណូមពរដល់ខាងលើហ្នឹងឲ្យគាត់ចាប់អស់ហើយវាស្រួលដែរមានប្រហែលនេះកម្ពុជា អាក្រហមក្រហមកម្ពុជា កម្ពុជាធានាចាណែយើងផ្លាយមើលក៏បានដែរ យើងផ្លាយមើលក៏បាន បាទនេះត្រីកម្ពុជា អត់ពីប្រហិតពួកអាចោសៀមបងស្រីក៏គាត់ចេះកែច្នៃគាត់ធ្វើប្រហិតឲ្យឆ្លាតប្រហិតអីចឹងទៅប្រហិតខ្មែរណាមានលក់គាត់ចេញវាមកលក់មានប្រហិតចិនណាប្លែកប្លែកអីចឹងទៅក៏យកមកលក់ចឹងទៅចឹងមិនថាកិច្ចបានកិច្ចនិយាយទៅបោះអាពួកចោលឆ្លៀនពៀនពុកម៉ែបងប្អូនមិនចង់និយាយឈ្មោះវាតទៀតទេនិយាយទៅប៉ុន្តែបើមិននិយាយមិនមិនមិនបានព្រោះបើមិនចឹងទេផ្លិចនៅតែមានអ្នកលួចលក់ចឹងដោយកន្លែងគាត់គឺគាត់ធ្វើទឹកសៀងម្ទេសឆាស្អីស្អីប្រហិតអីរបស់គាត់ឥឡូវគាត់ថាអូយធ្វើបែកញើសប៉ិនប៉ិនក្របពោតណាដោយសារតែចង់បានផលិតផលប្រហិតដែលខ្មែរយើងធ្វើពេលខ្លះយើងទាល់តែជំនះបន្តិចពុកម៉ែបងប្អូនទៅឈ្នះពួកវាបានអរគុណបាយបាយ។